Necromunny ye ta, salukun manet, bel ta tuk me mon dan bai jok bong, che ga pa dos nya man oi pa bol krom u kre te jun cho ba ok che bon dai pa, khno bom nong ting cham am nak tam phlo ngi net, da che ga pui ba ram pi kum nan chun rung kru ni wi bat sang kum, ba khmien ka prai prul. ទុកឲ្យមន់វាពងទៀតហ្នឹងគឺទុកឲ្យមនុស្សខលខូចទៅបោកបញ្ឆោតរះតទៅទៀតគឺមេចៅធំការពារកូនចៅតូចការពារមិនត្រឹមតែមិនឲ្យចាប់យកទៅផ្ដន់ទាទោះតាមច្បាប់ទេការពារឲ្យបើកដៃឲ្យកូនចៅហ្នឹងបន្តរកស៊ីបោករះតទៅទៀតទោះជាក្រុមហ៊ុនគេមួយបញ្ឈប់សកម្មភាពគេនឹងបង្កើតក្រុមហ៊ុនមួយទៀតក្រោមផ្លាកក្រុមហ៊ុនមួយទៀតឈ្មោះក្រុមហ៊ុនមួយទៀតតែមនុស្សដដែលហ្នឹងមេមន់ដដែលហ្នឹងតែហ៊ុនម៉ាណែតហើយហ៊ុនសែននៅពីក្រោយការពារហ្នឹងគឺមនុស្សដដែលហ្នឹងរដ្ឋាភិបាលពិតណាស់មិនងាកចាប់នោះទេត្រូវធ្វើយ៉ាងម៉េចគោលដៅសំបំផុតគឺដោះស្រាយបញ្ហាជូនអតិថិជនហើយធ្វើយ៉ាងម៉េចឲ្យក្រុមហ៊ុនអភិវឌ្ឍនៅមានលំនឹងបន្តដោះជូនទៀតបញ្ជាក់ថារដ្ឋាភិបាលខិតខំជាប្រចាំដើម្បីដោះស្រាយបញ្ហានេះព្រោះយើងមិនអាចបំផ្លាញសេដ្ឋកិច្ចយើងនៅក្នុងរយៈពេលប្រចាំទេវាឡើងចុះពេលលំបាកយើងរួមគ្នាដោះយើងមិនអាចយករូបមន្តសម្រាប់មេមន់នោះទេយើងត្រូវធ្វើម៉េចឲ្យមេមន់នៅរស់ដើម្បីយកពមន្តមកឲ្យបងប្អូនប្រជាពលរដ្ឋនេះជាគោលដៅហ៊ុនម៉ាណែតនៅមិនទាន់វេកមុខរោគអូក្រិដ្ឋជនដើម្បីកាត់ទោសនោះទេក្រុមហ៊ុន CIC គឺមានក្បាលម៉ាស៊ីនដឹកនាំជាអ្នកជំនួញធំធំបុគ្គលដែលរកស៊ីបន្តបណ្ដាលពីផ្នែកគណិតវិភាគជោគជ័យនិងសុទ្ធសឹងតែជាអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចផងដែរអតីតប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសាំវៀងស៊ីនិយាយក្នុងវីដេអូផ្សព្វផ្សាយលើ Facebook របស់លោកថាសារលោកហ៊ុនម៉ាណែតជាចេតនាបើកច្រកឲ្យក្រុមអ៊ុក្រិដ្ឋជនបន្តដើរបោកប្រជាប្រដ្ឋកាន់តែច្រើនដើម្បីរក្សាអំណាចរបស់ខ្លួន